យមិត្តរទេសអ្នកជនជាទីមេត្រីស្វាគមន៍មកកាន់ថ្ងៃថ្មីជាមួយនឹងនាទីស្វែងយល់ពីសកម្មភាពផ្លែកផ្លែកនៅជុំវិញពិភពលោករបស់ទ្រទួ Fresh News ដែលកម្មវិធីនេះទទួលបានការឧបត្ថម្ភពី Safe Home Technology ផ្ដើមជាមួយនឹងវីដេអូផ្លែកផ្លែកមុនដំបូងនេះគឺតកតងទៅនឹងប្រធានាធិបតីរុស្ស៊ីលោក Vladimir Putin បានធ្វើដំណើរលំហែនៅតាមតំបន់ Siberian ជាមួយនឹងមន្ត្រីថ្នាក់ដឹកនាំជាន់ខ្ពស់ប្រធានាធិបតីប្រទេសរុស្ស៊ីលោក Vladimir Putin តែងតែបង្ហាញនូវសកម្មភាពគួរឲ្យចាប់អារម្មណ៍ផ្សេងផ្សេងគណៈកាពីពេលថ្មីថ្មីនេះលោកពូទីនបានចំណាយពេលវេលានៃថ្ងៃឈប់សម្រាករបស់លោកទៅធ្វើដំណើរលំហែកាយជាមួយរដ្ឋមន្ត្រីក្រសួងការពារជាតិនិងប្រធានសហព័ន្ធសន្តិសុខសហព័ន្ធ FSB ដោយបានជិះទូកខ្នាតតូចឆ្លងកាត់ទន្លេយេនីសៃនៅតំបន់ធូវ៉ាភាគខាងត្បូងស៊ីបេរៀនៃប្រទេសរុស្ស៊ីនេះបើតាមការចេញផ្សាយដោយសារព័ត៌មាន Reuters កាលពីពេលថ្មីថ្មីនេះបរិសុទ្ធវ័យ65ឆ្នាំលោកនេះបានធ្វើដំណើរទៅលំហែកាយនៅកន្លែងឈប់សម្រាកមួយដែលជាវាលរហោឋានដ៏ឆ្ងាយនៅតំបន់ដាច់ស្រយាលនៃតំបន់ស៊ីបេរៀប្រិយមិត្តទស្សនិកជនមកវាយមកចាប់អារម្មណ៍ជាមួយនឹងវីដេអូប្លែកប្លែកទី2គឺតកតងទៅនឹងអ្នកលោតឆាត់យងជាច្រើនអ្នកបានចូលរួមនៅក្នុងព្រឹត្តិការណ៍ប្រកួតប្រជែងនៅលើបឹងសាណែវអ្នកលោតឆាត់យងនិងអ្នកបើកយន្តហោះបានចូលរួមប្រកួតនៅវគ្គចុងក្រោយនៅឯតំបន់សនឆកប្រទេសស្វីសកាលពីពេលកន្លងទៅអ្នកលោតឆាត់យងជើងឯកលោតលើអាកាសនិងអ្នកបើកយន្តហោះបានប្រកួតប្រជែងគ្នាយ៉ាងស្វិតស្វាញនៅវគ្គផ្ដាច់ព្រាត់ដែលឈានមកដល់វគ្គផ្ដាច់ព្រាត់ Acro World Tour Final អ្នកទស្សនាប្រហែល 29,000 អ្នកបានទស្សនានៅព្រឹត្តិការណ៍លើកទី10នៃកម្មវិធីខាងលើនេះនៅច្រាំងបឹងសាណែវនៅទីបំផុតគេអាចរកឃើញម្ចាស់ Jellyphi គឺបានទៅលើបៃកភិប Horacio Lioren មកពីប្រទេសអេស្ប៉ាញប្រិយមិត្តរទេសអ្នកជនមកវាយមកចាប់អារម្មណ៍ជាមួយនឹងវីដេអូផ្លែកផ្លែកទី3គឺតកតងទៅនឹងប៉ូលីអេស្ប៉ាញបានរកឃើញគ្រឿងញៀនប្រភេទកូកាអ៊ីននៅក្នុងផ្លែម្នាស់ប៉ូលីអេស្ប៉ាញបានរកឃើញគ្រឿងញៀនប្រភេទកូកាអ៊ីននៅក្នុងផ្លែម្នាស់ចំនួន67គីឡូក្រាមដែលមានសម្បកពណ៌នៅខាងក្រៅផ្លែម្នាស់នីមួយៗត្រូវបានវេចខ្ចប់យ៉ាងល្អឥតខ្ចោះដោយស្រោមឬសារធាតុប្រេងប៉ារ៉ាហ្វីនលឿងត្រូវបានគេលាបពីលើផ្លែដើម្បីបំបាត់ក្លិននិងជៀសវាងការរកឃើញពីមន្ត្រីជំនាញគេបានប្រទះឃើញនៅកន្លែងលក់ផ្លែឈើមួយកន្លែងនៅទីក្រុងម៉ាឌ្រីដនៅក្នុងប្រតិបត្តិការនេះប៉ូលីសបានចាប់ខ្លួនមនុស្ស7នាក់